ជំរាបសួរលោកគ្រូខ្ញុំឈ្មោះនូសវណ្ណហើយមិត្តរួមក្រុមខ្ញុំឈ្មោះផល្បលថ្ងៃនេះវីដេអូនេះខ្ញុំបង្ហាញពី VX CS ជាមួយនឹង Laravel ដោយដំបូងធ្វើការ login ដោយសារខ្ញុំថត login ចូលយើងគាត់តែចុច remember me នៅពេលយើង login ចូលហើយយើងអាចចូលទៅមើល shop ដែលក្នុង shop ហ្នឹងដែលខ្ញុំបានចាប់តំណែងពី API មកដែលនេះយើងអាច short មើលវាមើលបានតាម category ខ្ញុំធ្វើការ add វាទៅ product add product ទៅ cart ទៅមកហើយកែលើនេះថាថែមរបស់1 2ចុចcheck out ហើយបញ្ចូលតំណែងទៅមកវាចេញ information ដែលយើងបាន add មិញហ្នឹងហើយតមកយើងចុច place order នឹងវានឹងបង្ហាញថាយើងបាន order ចាប់ហើយនេះគឺជាការ login ចូល dashboard របស់ admin ខ្ញុំធ្វើការវាយចូលឈ្មោះចូលតមកវានឹង show dashboard ដែលអាចធ្វើការ add product ចូលនឹង add category ឬក៏ order និង customer ជាដើមហើយចំណុចបច្ចេករបស់ខ្ញុំគឺអស់ត្រឹមតែប៉ុណ្្នឹងហើយអរគុណ